សូមបងប្អូនអរគ្នាចូលមកស្ដាប់ជាមួយនឹងពួកចៅព្រៃសៀមដែលវាកំពុងតែសោកចំអកនិងមើងងាយមកដល់ការពហិការរបស់ប្រជាជនខ្មែរយើងគ្រប់គ្នាដោយសារតែបុគ្គលអាត្មានិយមមួយចំនួន คุณผู้ชม แบนสินค้าเสียม อ่า ได้ยินมาเท่าไหร่ไม่รู้เท่าไหร่ ฮะ เออ แล้วมันแบนจริงๆไหมล่ะ ครับ ลองดูกันหน่อยค่ะ ที่บอกว่าไม่เอาสินค้าไทย ไอ้ลักลอบอ่ะ มันก็ยังมีมาอยู่ตลอดจริง ๆ นะ ฮะ เพราะว่าอ่ะอ่ะอยากให้ดูอันนี้หน่อยค่ะ คุณผู้ชม คือ โอ้โหเอาไปเป็นลัง ใช่ดูดิ ยกลัง តើបងប្អូនបានឃើញទឹកមុខនិងសម្ដីអាកប្បកិរិយារបស់ពួកផ្សាយព័ត៌មាននៅក្នុងប្រទេសចៅព្រៃសៀមនេះទេខ្ញុំមានអារម្មណ៍ថាឈឺចាប់ហើយខ្ញុំពិតជាអាណិតទៅដល់បងប្អូនប្រជាជនខ្មែរយើងដែលគាត់ខំប្រឹងពហិការមិនប្រើអវ៉ាន់ចៅព្រៃសៀមនេះណាឥឡូវនេះត្រូវបានពួកអស់នេះយកទៅធ្វើព័ត៌មានសោចចំអកមើងងាយពីការតាំងចិត្តរបស់បងប្អូនមួយចំនួនរួមទាំងខ្ញុំដែរដែលដែលបានពហិការមិនប្រើប្រាស់អវ៉ាន់សៀមតែត្រូវបានថោកទាបដោយសារតែបុគ្គលមួយចំនួននេះវាយកទៅឲ្យគេមើងងាយពេញប្រទេស តើរឿងនេះនឹងត្រូវតែកើតមានឡើងជារៀងរហូតឬក៏យ៉ាងណាតើมันអាចមានវិធានការកម្ចាត់ពួកដែលរកស៊ីឈ្មួញអាក្រក់បែបហ្នឹងបានទេឬក៏អីបងប្អូនដឹងទេនៅក្នុងសម្ដីនេះគេនិយាយថាហ្នឹងហ៎ដែលមួយថ្ងៃដែលមួយថ្ងៃមួយថ្ងៃឮតែស្រែកថាពហិការវ៉ាន់សៀមពហិការវ៉ាន់សៀមអូទៅធ្វើហ្នឹងមែនប៉ុន្តែពហិការយ៉ាងណាក៏នៅតែឃើញអវ៉ាន់សៀមពេញប្រទេសក៏នៅតែឃើញអវ៉ាន់សៀមលួចយកចូលទៅតែប៉ុន្តែថាពហិការអវ៉ាន់សៀមឬក៏គ្រាន់តែនិយាយតែមាត់ទេប៉ុន្តែគ្រប់គ្នានៅតែប្រើអវ៉ាន់សៀម 7 8នាទីនៅក្នុងការធ្វើព័ត៌មាននិយាយពីពេកការវ៉ាន់សៀមគេឌៀមដាមគេមើងងាយគេសើចចំអកពីការតាំងចិត្តរបស់បងប្អូនប្រជាជនខ្មែរនេះហើយខ្ញុំមានអារម្មណ៍ថាឈឺឈឺក៏ឈឺខ្មាស់ពួកវាក៏ខ្មាស់ណាបងប្អូនដឹងទេពីសម្ដីវាទឹកមុខវាអាកប្បកិរិយាវាបងប្អូនក៏ស្ដាប់បានដែរទោះបីជាមិនចេះប្រែក៏អាចស្ដាប់នៅនៃសម្លេងរបស់វាហើយថាជាសម្លេងនៃការសើចចំអកមិនបងប្អូនទស្សនិកជនណាលើតែពហិការវ៉ាន់សៀមពហិការវ៉ាន់សៀមតើពហិការពិតអត់ បងប្អូនឃើញអីគាត់តែវាលួចយកអវ៉ាន់សៀមចូលទៅហ្នឹងហើយមានអវ៉ាន់សៀមពេញប្រទេសប្រើហ្នឹងតើពិតទេថាពាក់ឯកាអវ៉ាន់សៀមដូចមាត់មើលទៅប្រហែលជាដូចជាការផ្សាយរបស់បងប្អូនផ្សេងៗហ្នឹងដែលប្រជាជនខ្មែរអាចរកបានដោយសារតែនៅលួចយកប្រើអវ៉ាន់សៀមដដែលនេះបងប្អូនសម្ដីប៉ុណ្នេះឈឺខ្លាំងណាស់តែខ្ញុំឆ្ងល់នៅតែមានបុគ្គលអាត្មានិយមអស់នេះតើมันអាចមានច្បាប់ចាត់ការពួកនេះម្នាក់ពីរនាក់ធ្វើជាគំរូបានទេឬក៏យ៉ាងម៉េចអស់តាមប៉ុណ្ណេះហើយมันអាចចាប់ពួកឈ្មួញធំៗដែលយកអវ៉ាន់ចូលមកលក់បានទេឬក៏យ៉ាងម៉េចណាខ្ញុំក៏បានឮប្រសាសន៍សម្ដេចរួចហើយ ពួកអស់នេះត្រូវតែមានទោសដាក់ប៉ុន្តែមើលទៅដូចជាវាអត់មានខ្លាចញញើតជាមួយនឹងប្រសាសន៍របស់សម្ដេចថ្នាក់ជាថ្នាក់ដឹកនាំសោះហើយក៏ខ្ញុំឆ្ងល់បងប្អូនប្រជាជនខ្មែរដែលនៅតែទៅផ្សារដើរស្វែងរកអវ៉ាន់សៀមនេះខួរគិតអីបងប្អូនណាគេមានគំនិតចង់កំទេចចង់រំលាយជាតិសាសន៍ខ្មែរយើងហើយគេចង់កំទេចប្រទេសខ្មែរយើងមិនឲ្យមានឈ្មោះលើពិភពលោកនេះហើយតើអត់មានការឈឺចាប់ទេឬក៏អីតើអត់អវ៉ាន់សៀមនេះបងប្អូនដាច់ខ្យល់ងាប់ឬក៏យ៉ាងណាបានជាបងប្អូននៅតែទៅផ្សារស្វែងរកតែអវ៉ាន់សៀម តើมันអាចបំផ្លាញអវ៉ាន់សៀមចេញពីប្រទេសខ្មែរយើងបានទេឬយ៉ាងណាបងប្អូនដឹងទេថាការពហិការអវ៉ាន់សៀមគឺជាអាវុធដ៏ធំមួយដូចគ្នាក្នុងការកំទេចសេដ្ឋកិច្ចរបស់ចៅព្រៃសៀមណាបងប្អូនបងប្អូនត្រូវចូលរួមកុំជួយគ្នាជាកម្លាំងរួមមិនមែនបងប្អូនទៅជួយគ្រប់គ្រងសៀមបែបនេះទេកុំមាត់ស្រែកថាស្អប់សៀមប៉ុន្តែទង្វើគ្រប់គ្រងសៀមដោយប្រយោលបែបនេះវាជារឿងមួយខុសធ្ងន់ណាស់ឈឺចាប់ឡើងបងប្អូន តើមកដល់ថ្ងៃនេះហើយបងប្អូនអត់មានភាពឈឺចាប់ដកក្នុងខួរក្បាលខ្លះទេអីអាអ្នកដែលនៅតែគ្រប់គ្រងឲ្យបានសៀមនេះបងប្អូនសម្ដីគេសើចំអកយើងពេញប្រទេសណាគេដៀលយើងគេជេរយើងគេប្រមាថយើងទោះបីជាបងប្អូនខំប្រឹងគ្រប់គ្រងផលិតផលវាក៏ដោយក៏គេនៅតែដៀលយើងថាពួកមិទាសកពួកអាសំទៀនកពូជអ្នកក្រមិនមែនបងប្អូនទៅសុំអង្វរវាបានមកប្រើទេណាបងប្អូនយកលុយរបស់បងប្អូនទៅទិញតែនៅតែត្រូវបានឈិតសាសដេរឆាននេះមើងងាយហើយហេតុអ្វីក៏បងប្អូនមិនឈឺចាប់ទៀតគេប្រើអាវុធទំនើបទំនើបមកសម្លាប់ប្រជាជនខ្មែរយើងមកសម្លាប់វីរៈកងទ័ពខ្មែរយើងតើបងប្អូនអត់ឈឺចាប់ទៀតទេអីខ្ញុំឲ្យតែនិយាយរឿងហ្នឹងគឺខ្ញុំចង់តែទឹកភ្នែកគេជេរយើងអាក្រក់ណាស់គេប្រមាថយើងអាក្រក់ណាស់ឈឺចាប់ឡើងចាប់ផ្ដើមធ្វើទាំងអស់គ្នាបំផ្លាញអស់ផលិតផលសៀមក្នុងប្រទេស មិនមែនតែមួយថ្ងៃសុំធ្វើវាដោយចេញពីបេះដូងហើយនឹងអស់មួយជីវិតវីរៈកងតបជួមុខពួកគាត់ធ្វើវីដេអូមករហូតថាគាត់ចង់បានអីទេសុំឲ្យទៅចូលរួមជួយគ្នាតែឯការវ៉ាន់សៀមវាគឺជាចំណែកមួយដែលយើងជាកងតបជួក្រោយនេះជួយដល់ពួកគាត់កុំយកលុយរបស់យើងទៅផ្ដល់ឲ្យវាទិញអាវុធមកសម្រាប់ជាតិសាសន៍យើងធ្វើវាឡើងឈប់ប្រើវាតើអត់អវ៉ាន់សៀមទាំងអស់គ្នាងាប់ឬក៏យ៉ាងណា អ្នកដែលនៅតែគ្រប់គ្រងអវ៉ាន់សៀមអ្នកដែលនៅតែយកអវ៉ាន់សៀមយកមកលក់ទៀតនេះខ្ញុំសូមឲ្យមានច្បាប់កាត់ទោសពួកនឹងឲ្យពិតប្រាកដផងសូមចាប់ឲ្យបានផងណាបងប្អូនអ្នកនរគ្នាខ្ញុំសូមអង្វរខ្ញុំធ្វើព័ត៌មាននេះខ្ញុំមានអារម្មណ៍ថាខ្ញុំហត់ខ្ញុំមើលខមមិនគេខ្ញុំស្ដាប់ពីសម្ដីរបស់គេគេមើលងាយជាតិសាសន៍យើងណាគេធ្វើគេមើលមកយើងដូចជាសត្វចឹងខ្ញុំឈឺខ្ញុំគ្រាន់តែវាលើកអាវុធសម្លាប់វីរៈកងទ័ពជួមុខខ្ញុំថ្ងៃដំបូងភ្លាម មីនីអត់ប៉ះអាវ៉ាន់សៀមទេមីនីរស់ស៊ីជាមួយសៀមសុកចិត្តបោះលុយចោលចិត្ត10000ដុល្លារមកចាញ់ធ្វើព័ត៌មាននេះវាយប្រហារមួយវាពួកវាអត់ផ្ញើអាវ៉ាន់ឲ្យខ្ញុំខ្ញុំអត់ខ្វល់ដែរកុំថាឡើយឲ្យខ្ញុំប្រើលុយខ្ញុំនៅជាមួយពួកវាក៏ខ្ញុំអត់ខ្លាចនឹងបាត់បង់ដែរដោយសារតែខ្ញុំឈឺចោះអ្នកដែលមានឈ្មោះថាជាខ្មែររស់នៅក្នុងប្រទេសខ្មែរតើมันអាចជួយខ្មែរខ្លួនឯងដោយបញ្ឈប់យកលុយទៅជួយគ្រប់គ្រងពួកសៀមទេអី ធ្វើវាឡើងខ្ញុំសូមវល់ចាប់ផ្ដើមពីពួកយើងទាំងអស់គ្នាចូលរួមជាកម្លាំងតែមួយដើម្បីបំផ្លាញសេដ្ឋកិច្ចសៀមកុំឲ្យរីកចម្រើនក្នុងប្រទេសយើងកុំឲ្យលំហូរលុយរបស់យើងចូលទៅឲ្យពួកវាទៀត។